ាកាន់ដែរបាទប្រិមិត្តដែលយំតាមដានរាល់ការផ្សាយរបស់ Page Post News បាទនៅវេលាម៉ោងប្រហែលជាម៉ោង 11:40 បាទនាទីយប់បាទថ្ងៃទី17បាទខែធ្នូបាទឆ្នាំ2022បាទស្ថិតនៅក្នុងទឹកដីសកាទួលសកាទី2បាទខណ្ឌសកាវរីទីព្រពេញបាទមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រថយន្តម៉ាកបាទ Ford Raptor វិគ្រឿងបានជុលទៅបុកនឹងគូរថយន្តនឹងវិគ្រឿងបាទចុះបងមែនបុកគូរថយន្តនេះមកបងឡានហ្នឹងឯងបងអូទាំងឡានបាទប្រហែលនេះបាទនេះបាទឡានបុកគូរថយន្តនេះបាទឡានបាយស្តុកបាត់ហើយឡាននេះចេញបន្តិចចាំឡាននេះមានទេមិនបងឡានហ្នឹងគាត់ចតចោលហ្មងបងតាមមើលឡាននោះចេញឯងអាយ៉ៃចេញអូចតឡានឯងអាយ៉ៃចេញទេបងបាទអាយ៉ៃគាត់អាយ៉ៃចេញពីកន្លែងណាប៉ុន្តែគាត់មានសំណួរនេះគាត់និយាយចេញមកគាត់និយាយទៀតបុកមកអូលួនហ៎បាទប្រហែលបាទនេះបាទឡានតិចអស់ហ្នឹងបាទបាទតែពាក់ផ្លាក់លេខខែប្រាក់ពន្ធប្រហែលបាទហើយសុំបញ្ជាក់ការមាននឹងរបួសបងឯងអត់មានរបួសទេមានរបួសតែរថយន្តរបស់គាត់បាទមួយខាងនេះខ្ទេចប្រហែលនេះស្តុកបាយតិចតិចហ្នឹងបាទនេះប្រហែលផ្លាក់តិចតិចហ្នឹងបាទបាទទីតាំងស្ថិតនៅក្នុងទឹកដីសង្កាត់ទួលសកាយទី2បាទខណ្ឌសីកៅរីទីពេញនៅវេលាម៉ោងប្រហែលជាម៉ោង 11:40 នាទីជប់អាថ្ងៃទីបាទ17បាទខែធ្នូបាទឆ្នាំ2022បាទអូពងរថយន្តប្រហែលបាទផ្ទុះពងអសខាងតែម្ដងនេះរថយន្តនេះផ្ទុះតែម្ដងបាទប្រធាននេះហើយសូមបញ្ជាក់ការហ្នឹងគឺអត់មានមនុស្សរងរបួសទេបាទប៉ុន្តែសភាពរថយន្តរបស់គាត់គឺខ្ទេចខាងមួយកំណាត់ខាងមុខបាទម៉ាក Ford Raptor នេះបាទបាទឡាក់តិចតិចប្រហែលឡាក់តិចតិចអស់បាទទៅហើយបាទម៉ាក Ford Raptor នេះបាទបាទហើយសូមបញ្ជាក់ហេតុការណ៍ហ្នឹងគឺមានមនុស្សរងរបួសទេប៉ុន្តែភាពរត់របស់គាត់ប្រហែលកំណុយកំណាត់តាមមុខឬឡើងខ្ទេចទីអស់នេះបាទបាទទីតាំងគឺស្ថិតនៅនឹងបាទទួលសកាយទី2បាទខណ្ឌសិកៅរីធីមភ្នំពេញបាទរថយន្តរបស់គាត់នេះក៏រងការខូចខាតបាទស្តុកមួយវិញគឺធ្លាក់តែម្ដងនេះបាទស្តុកមួយវិញបាទគឺបែកតិចតិចយហើយបាទបាទហើយសូមបញ្ជាក់ហេតុការណ៍ហ្នឹងគឺអត់មានមនុស្សរងរបួសទេប៉ុន្តែសភាពរថយន្តរបស់គាត់ប្រហែលឡើងខ្ទេចហើយគឺបែកស្តុកមួយជំហៀងខ្លាំងបាទបែកស្តុកអស់ប្រហែលខ្លាំងតិចតិចយហើយនេះបាទបាទបែកស្តុកអស់ហើយបាទបាទចាំសូមមកជួយ share បន្តផងបាទហើយសូមបញ្ជាក់ហេតុការណ៍ហ្នឹងយើងអត់ទាន់ដឹងបាទដំណើររឿងយ៉ាងម៉េចទេអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទបាទឡើងខ្ទេចអស់ព្រមបាទហើយរកតាមពុំថាទូបានថារថយន្តនោះគឺគាត់បាទគាត់ចតចោលវិញគឺបាទហើយហេតុការណ៍ហ្នឹងគឺមិនមានមនុស្សរងរបួសទេបាទបាទបាទឡើងខ្ទេចអស់ព្រមបាទហើយហេតុការណ៍ហ្នឹងកាលឡើងនៅវេលាម៉ោងប្រហែលជាម៉ោង 11:40 នាទីយប់បាទថ្ងៃទី17បាទខែធ្នូបាទឆ្នាំ2022បាទបាទ Ford Raptor ព្រមបាទបាទ Raptor ផងបាទបាទយកប្រព័ន្ធនេះឡើងខ្ទេចអស់ហើយនេះមកបាទស្តុកប្រព័ន្ធនេះមកស្តុកបាទរត់ទៅបាក់រត់ទៅអូទូចអូទូច
ចឹងឡាននោះពីដើមពីណាមកជើងគាត់ត្បូងហ្នឹងនោះពីខាងនោះមកហ្នឹងពីជើងហ្នឹងឯងពីជើងត្បូងពីត្បូងហើយឡានគាត់ដល់ខាងឡានគាត់ក៏ឯងគាត់ចាក់តិចយាយចេញប៉ុន្តែគាត់មានសន្តិសុខយាយហ្នឹងឯងណាសន្តិសុខយាយប៉ុន្តែគាត់សន្តិសុខយាយគាត់លើកដាក់ដៃចេញហ្នឹងមែនបាទបាទចឹងគាត់ថាគាត់តើចឹងគាត់តាមលូនោះហ្នឹងហើយមកវ៉ាជើងគាត់ទៅហើយគាត់វ៉ាជើងគាត់ទៅណាគាត់បាទប្រវត្តិរបស់នេះបាទពងរត់នឹងគឺផ្ទុះទាំងសងខាងតែម្ដងនេះបាទពងរត់របស់គាត់ផ្ទុះទាំងសងខាងនេះបាទបាទឡាតិចប្រមបាទបាទតាមប្រភពតាមទូបានថាបើកបដោយបរោះបាទគាត់រ៉ូទ័រនេះបាទរថយន្តរបស់គាត់គឺប្រមិតឡើងតិចអស់ហើយបាទដូចជាមានបាទស្តុបគឺបាក់ពីទីយោបាទនេះប្រមបាទនេះបាទឡើងតិចទីយោហើយបាទបាទតែពាក់ដាក់លេខរបស់កម្ពុជាប្រមនេះបាទបាទទីតាំងគឺស្ថិតនៅក្នុងទឹកដីសង្កាត់ទួលស្កែទី2បាខណ្ឌឫស្សីកៅរីទីភ្នំពេញនៅវេលាម៉ោងប្រហែលជាម៉ោង11និង40នាទីយប់បាទថ្ងៃទីបាទ17បាខែធ្នូបាទឆ្នាំ2022ហើយយើងឃើញសភាពយកនេះគឺបាទបាទស្តុបគឺតិចតិចប្រហែលនេះបាក់ស្តុបបាក់បាយស្តុបអស់ហើយបាទបាទប្រតិជនមកឃើញសភាពប្រមិនឡាខ្ទិចទីយោនេះមកនេះមកនេះគឺផ្លាកលេខកម្ពុជាបាទបាទហើយរថយន្តនោះមួយគ្រឿងនោះគឺគាត់បាទគាត់អែបបាទចតបាទនោះគាត់គាត់រាយចេញបន្តិចបាទមកដល់តោទៀងតែម្ដងបាទហើយតាមពន្យល់ទៅបានថារថយន្ត Mark Ford Rockter ធ្វើដំណើរពីពីត្បូងអស់ពីជើងទៅត្បូងបាទស្រាប់មកដល់ចំណុចតាំងកលើស្រាប់តែជ្រុលបាទទៅបុករថយន្តបាទដែលគាត់រាយបានបន្តិចបាទមកដល់បុករថយន្តគេបាទចាហៀងបាទធ្លាក់បែកស្តុបតែម្ដងបាទបាទប្រើធ្វើជាស្លាយមើលបាឡាតិចតិចយោហើយបាទនេះព្រមបាទមកជាងតិចតិចយោព្រមបាទបាទរថយន្តរបស់គាត់បាទមួយជំហាននេះព្រមគឺបាទបាយស្តុបព្រមនេះឃើញទេបាទគឺស្តុបធ្លាក់តែម្ដងតិចមកជាងនេះបាទបាទធ្លាក់ស្តុបនេះបាទអាយសុវជាអត់ការនឹងគឺអត់មានមនុស្សរងរបួសទេបាទក្ររកាខាននៅរឿងម៉ាក់បាទមើលគ្រឿងពណ៌សនេះបាទឡើងតិចតិចយោនេះបាទព្រឹងស្តុកនេះតែម្ដងបាទបាទរឿងម៉ាក់ Ford Rockter នេះបាទពងរឿងរបស់គាត់គឺផ្ទុះទាំងសងខាងនេះបាទគឺពងសងខាងតែម្ដងនេះបាទបាទសុវជាហេតុការនឹងគឺមានមនុស្សរងរបួសទេបាទក្ររកាខាននៅរឿងទន្សងខាងនេះបាទបាទមួយកំណាត់កំមុខព្រមទទួលមកឃើញជាក់ស្ដែងមកឡើងតិចតិចយោហើយនេះបាទឡើងបាទកាប៊ីនខាងមុខនេះឡើងបាទរួញអស់ហើយបាទកាប៊ីនខាងមុខនេះបាទឡើងរួញរួញមួយចម្រៀងអស់បាទ
េះប្រើជួយបាទបាទរាជាឯងចេញពីឪពុកនិហានបាទត្រខ្មែរបាទនេះហើយយើងឃើញថារាជាបាទរយុទ្ធនេះគឺបានដបងគឺថាគាត់រយ៉ែបាទបាទញ៉ែរយ៉ែបាទថយខោបន្តិចបាទបន្តិចហ្នឹងមកដល់មុខទៀងនេះបងបាទហើយរយុទ្ធគឺផ្លាកលេខបាទខែរៈខ្មុលបងបាទបាទផ្លាកលេខបាទទៅហើយបាទនេះឃើញបាទតែលឿនខ្លាំងបាទប្រហែលថាយើងឃើញនេះបាទយន្តម៉ារ៉េមបាទគូខាងក្រោយផ្នែកអាកាសដានហ្នឹងបាទគឺទុកឲ្យបន្តិចគូហ្នឹងគឺបាទហើយសុំបញ្ជាក់ហេតុការហ្នឹងសំណាងមែនតើគឺអត់មានមនុស្សរងរបួសទេក្រររោគាគឺខាតនៅរន្ធសខាងនេះបាទបាទទីតាំងថាដឹកទឹកសកាត់រសៃទូសកាយទី2បាទខណ្ឌរសៃកៅរីទីពេញបាទសំណាងមែនតើបាទប្រធានជនរដ្ឋជនម៉ាក់ហ្វតបាទរកតែនេះគឺពាក់ផ្លាកលេខបាទកម្ពុជាបាទបាទ STR បាទ01បាទបាទប្រធានជនបាទគណៈនេះក្រុមការងារ Post New ក៏សូមបញ្ចប់នៃការឡាយប៉ុណ្ណឹងសូមអរគុណបាទសូមជម្រាបពីបាទ